ចាយើងត្រូវរៀនរហូតអញ្ចឹងសូម្បីតែកាត់មេតិកាក៏ត្រូវការចំណេះដឹងដែរបានធ្វើឲ្យបានជាលុយបានមែនទេអូនចាសិក្សាមហាវិទ្យាល័យសិក្សាវិទ្យាល័យសូមកុំបោះបង់ចោលជំនាញប្រចាំជីវិតរបស់ខ្លួនបងបើសិនជា content creator យើងគួរបោះបង់ការសិក្សាឬអត់សំណួរមួយនេះបងចាប់អារម្មណ៍ទៀតដែរពីព្រោះអីបើសិនមិញឃើញនៅក្នុង Facebook page គេដាក់ក្មេងៗប្រជាជនខ្មែរយើងឥឡូវអត់សូវប្រឹងរៀនទេភាគច្រើនគឺប្រឹងប្រែងបង្កើត content គាត់អាចរកលុយបានអញ្ចឹងណាហើយបងក៏ share ដែរក្នុងនឹងបងថា education come first the more you learn the more you earn បានន័យថាការសិក្សាត្រូវតែជាចំណុចគោលនៅក្នុងជីវិតពីព្រោះបើនៅពេលដែលយើងរៀនបានខ្ពស់យើងក៏រកលុយបានច្រើនដែរប៉ុន្តែសំណួរថាបើសិនជាយើងជាអ្នកដែលបង្កើត content creator យើងគួរបោះបង់ចោលការសិក្សាអត់អានឹងបងសូមឆ្លើយតែម្ដងថាមិនគួរបោះបង់ចោលការសិក្សាទេសម្រាប់បងវិញយើងជាអ្នកបង្កើត content ឬក៏ហៅថា content creator ឬក៏ជាអ្នកបង្កើតមាតិកាហ្នឹងណាសម្រាប់បងលើកទឹកចិត្តឲ្យពួកគាត់ក្មេងៗយុវជនសម័យថ្មីដែលគាត់មានគេហៅ advanced technology skill ជំនាញផ្នែក technology ហ្នឹងគាត់បង្កើតទៅប៉ុន្តែសូមឲ្យចាត់ទុកថាការបង្កើតមាតិកាឬក៏ content creator គឺជាការងារ part time របស់គាត់ដូចបងធ្លាប់លើកឡើងនៅក្នុង content បងចាស់ថាបងធ្លាប់ចូលធ្វើការតាំងឆ្នាំ97មែនអត់កាលនោះបងនៅរៀនឆ្នាំទី2ដែលការបង្កើត content ក៏ដូចជាការធ្វើការដូចបងកាលពីមុនដែរគឺគោលដៅគឺអាចរកប្រាក់ចំណូលបានដើម្បីផ្គត់ផ្គង់ជីវភាពគង់ការសិក្សារបស់យើងអញ្ចឹងបងមិនលើកទឹកចិត្តឲ្យគាត់បោះបង់ចោលការសិក្សាក៏មិនឲ្យគាត់បោះបង់ចោល content ហ្នឹងដែរចាអញ្ចឹងអ្វីដែលបងលើកទឹកចិត្តឲ្យគាត់យកការបង្កើតមាតិកាជាអាជីពក្រៅម៉ោងបានន័យថាម៉េចសៅរ៍ទឹកគាត់ទំនេរពីការសិក្សាគាត់ធ្វើទៅឬក៏យកប្រឡប់រៀនសូត្រហើយគាត់អាចធ្វើទៅឬក៏គាត់អាចធ្វើ content ពីការរៀនសូត្ររបស់គាត់ក៏បានដែរប៉ុន្តែតែបងចង់ឲ្យក្មេងៗចំនួនក្រោយឬក៏យុវជនយុវនារីទាំងអស់ដែលស្ថិតក្នុងវ័យសិក្សាទាំងសិក្សាមហាវិទ្យាល័យសិក្សាវិទ្យាល័យសូមកុំបោះបង់ចោលជំនាញប្រចាំជីវិតរបស់ខ្លួនអញ្ចឹងក្នុងកំឡុងពេលដែលបងប្អូនចំណាយពេលបង្កើតមាតិកាសូម focus លើការរៀនសូត្របងប្អូននៅបាក់ឌុបឬក៏មុនប្រឡងបាក់ឌុបសូមប្រឹងប្រែងថ្មីប្រឡងឲ្យជាប់វិទ្យាល័យសិនគាត់មកប្រឡងចូលមហាវិទ្យាល័យរៀនជំនាញគេហៅជំនាញគោលក្នុងជីវិតរបស់យើងដូចជាអីខ្លះគណនេយ្យពេទ្យមេធាវី digital creator digital marketing អញ្ចឹងគេហៅជំនាញគោលក្នុងជីវិតអញ្ចឹងអាការដែលយើងចេះ create content ហ្នឹងតាំងយើងនៅរៀនវាជាចំណុចមួយល្អមែនតើជួយពួកគាត់ក្នុងការបង្កើតចំណូលក្នុងការបង្កើតជំនាញថ្មីព្រោះណៃដឹងហើយអ្នកខ្លះចង់ធ្វើជាម្ចាស់អាជីវកម្មទៅអត់អញ្ចឹងបើណៃឬក៏បងប្អូនណាដែលគាត់បង្កើត content តាំងគាត់នៅកំពុងរៀនណាដូចគាត់ប្រមូលអតិជនទុកអញ្ចឹងមានចាប់អារម្មណ៍ទេថាបងប្អូនខ្លះគាត់ជា content creator ឯងក្រោយមកគាត់បង្កើតអីគេហាងកាហ្វេហ៎ហ្នឹងហើយគាត់ដាក់នៅក្នុង content គាត់ក្នុង page គាត់ปุ๊បអតិជនមកឯងដោយសារគេស្គាល់គាត់ច្រើនគេស្គាល់គាត់ហើយគាត់ build customer គាត់ហើយអស់ហើយអញ្ចឹងគ្រាន់តែគាត់បាក់អាជីវកម្មមួយមកគេគាត់មានអ្នក support គាត់បាត់ទៅហើយអញ្ចឹងសម្រាប់បងវិញបងលើកទឹកចិត្តឲ្យមានការធ្វើ content ហ្នឹងទៅប៉ុន្តែបងនៅតែនិយាយដដែលការសិក្សាជាចំណុចគោលជាគ្រឹះក្នុងជីវិតរបស់យើងចឹងសូមកុំឲ្យបោះបង់ចោលការសិក្សាចង់រៀននៅមហាវិទ្យាល័យពេទ្យចឹងនៅក្នុងហ្នឹងគេមានមុខវិជ្ជាដែលគាត់ត្រូវប្រឡងដើម្បីចូលរៀនពេទ្យហ្នឹងហើយទោះបីជាយើងមានគោលបំណងក្នុងការប្រឡងចូលពេទ្យក៏ដោយហើយយើងដឹងថាមុខវិជ្ជាណាដែលយើងត្រូវរៀនដើម្បីប្រឡងសំខាន់គឺរៀបចំពេលវេលារៀនឲ្យមានប្រសិទ្ធភាពប៉ុន្តែយើងមិនអាចមើលរំលងមុខវិជ្ជាផ្សេងបានទេក្នុងហ្នឹងភាសាក៏ជាមុខវិជ្ជាមួយដែរដែលត្រូវរៀនអញ្ចឹងជាបទពិសោធន៍បងចង់លើកទឹកចិត្តឲ្យបងប្អូនដែលគាត់ប្រឹងប្រែងកាន់តែខ្លាំងកាន់ល្អប៉ុន្តែសូមរក្សាសុខភាពចានៅពេលដែលយើងកំពុងតែរៀនទី12យើងគួរជ្រើសរើសមុខវិជ្ជារៀនសម្រាប់បងវិញបើតាមបងដឹងក្នុងការរៀនសូត្របច្ចុប្បន្ននេះពេលថ្នាក់ទី12ឡើងគឺការមហាវិទ្យាល័យគេនឹងចម្លែកឯងថាតើពេលដែលយើងប្រឡងចូលមហាវិទ្យាល័យពេទ្យមួយចោះយើងត្រូវប្រឡងទៅលើមុខវិជ្ជាអីខ្លះដើម្បីចូលរៀននៅពេទ្យបានឬក៏ជាប់ឡងជាប់ណាចាអញ្ចឹងតាមបងដឹងមកថាគេនឹងតម្លាក់អាហ្នឹងទៅសាលារៀនហើយអញ្ចឹងក្មេងៗដែលគាត់រៀនបាក់ឌុបទាំងអស់គាត់នឹងបានដឹងហើយថាគាត់ត្រូវរៀនអីខ្លះដើម្បីត្រៀមអញ្ចឹងឧបមាថាគាត់ចង់រៀននៅមហាវិទ្យាល័យពេទ្យអញ្ចឹងនៅក្នុងហ្នឹងគេមានមុខវិជ្ជាដែលគាត់ត្រូវប្រឡងដើម្បីចូលរៀនពេទ្យហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាក្នុងហ្នឹងមានមុខវិជ្ជាគណិតមួយចាស់ឧទាហរណ៍អញ្ចឹងណាវាមានមុខវិជ្ជាច្រើនទៀតអញ្ចឹងគាត់កំពុងតែរៀនបាក់ឌុបហ្នឹងគាត់ត្រូវ focus មែនតើឲ្យប្រឹងឲ្យខ្លាំងទៅលើមុខវិជ្ជាគណិតវិទ្យានិងមុខវិជ្ជាតាក់ទងទាំងអស់ដែលគាត់ត្រូវប្រឡងចូលពេទ្យហ្នឹងចាប៉ុន្តែទន្ទឹមនេះបងក៏ចង់សង្កត់
កន្លែងហ្នឹងដែរថាទោះបីជាយើងមានគោលបំណងក្នុងការប្រឡងចូលពេទ្យក៏ដោយហើយយើងដឹងថាមុខវិជ្ជាណាដែលយើងត្រូវរៀនដើម្បីប្រឡងប៉ុន្តែយើងមិនអាចមើលរំលងមុខវិជ្ជាផ្សេងៗបានទេបន្ទុកបាក់ឌុបបើតាមបងដឹងគឺគេបូកបន្ទុកហ្នឹងចូលគ្នាចាគេបូកបន្ទុកចូលគ្នាដើម្បីយកចំនួនមួយដើម្បីអាចជាប់បាក់ឌុបបានដែរបាទអញ្ចឹងពួកគាត់ដែលគាត់មានបំណងប្រាថ្នាចង់រៀនមហាវិទ្យាល័យដែលគាត់ចូលចិត្តហ្នឹងគាត់មិនត្រឹមតែ focus ឬក៏យកចិត្តទុកដាក់ទៅលើមុខវិជ្ជាដែលគាត់ត្រូវប្រឡងចូលមហាវិទ្យាល័យហ្នឹងទេតែគាត់ក៏ត្រូវរៀនមុខវិជ្ជាដទៃទៀតដើម្បីគាត់ប្រឡងជាប់បាក់ឌុបសិនដែរហើយចំណុចមួយទៀតដែលបងលើកឡើងហើយនៅតែនិយាយទៅដែរគឺភាសាពីព្រោះភាគច្រើននៅពេលដែលដល់ថ្នាក់បាក់ឌុបឪពុកម្ដាយជាច្រើនគឺតែងតែចង់ឲ្យកូនតម្លាក់ភាសាចោលសិនឬក៏អ្វីដែលគាត់កំពុងធ្វើនោះតម្លាក់ដើម្បីត្រៀមឲ្យខ្លាំងក្នុងការប្រឡងបាក់ឌុបតែចំពោះបងវិញតាមបទពិសោធន៍នៃការរៀនបងលើកទឹកចិត្តថាមិនចាំបាច់តម្លាក់ទេសំខាន់គឺរៀបចំពេលវេលារៀនឲ្យមានប្រសិទ្ធភាពក្នុងហ្នឹងភាសាក៏ជាមុខជំនាញពីមុខវិជ្ជាមួយដែរដែលត្រូវរៀនពីបងប្អូនដឹងហើយស្មីក៏ធ្លាប់រៀននៅមហាវិទ្យាល័យដែរមហាវិទ្យាល័យណាក៏យើងរៀនភាសាអង់គ្លេសដែលជា material ទាំងអស់ស្ទើរតែជាភាសាអង់គ្លេសដែរចាអញ្ចឹងបើថាឥឡូវខ្ញុំចេះអង់គ្លេសខ្ញុំគ្រាន់តែជប់មួយឆ្នាំខ្ញុំនៅតែរៀនបានបើតាមបទពិសោធន៍បើសិនជារៀនភាសាយើងអត់ប្រើគឺយើងអាចភ្លេចចាអញ្ចឹងនៅពេលដែលយើងចូលរៀនមហាវិទ្យាល័យក៏យើងអាចមានផលលំបាកច្រើនអញ្ចឹងបទពិសោធន៍បងសូមកុំទម្លាក់ចោលភាសាអីនៅបន្តរៀនទៅមិនតែរៀបចំ schedule រៀនឲ្យបានត្រឹមត្រូវអញ្ចឹងនៅពេលដែលយើងប្រឹងខ្លាំងយើង focus ខ្លាំងនៅបាក់ឌុបហ្នឹងភាគច្រើនគឺភ្លេចថែរក្សាសុខភាពហើយអញ្ចឹងអ្នកប្រឹងរៀនទាំងបងទាំងគេកាលពីរៀនដូចតែគ្នាគឺរៀនដល់ម៉ោង1ម៉ោង2យប់អញ្ចឹងសុខភាពយើងបាក់តាមហ្នឹងដល់ថ្ងៃប្រឡងបងវិញជួសរោមហ្មងអញ្ចឹងជាបទពិសោធន៍បងចង់លើកទឹកចិត្តឲ្យបងប្អូនដែលគាត់ប្រឹងប្រែងប្រឹងកាន់តែខ្លាំងកាន់ល្អប៉ុន្តែសូមរក្សាសុខភាពព្រោះហេតុអីពេលដែលសុខភាពយើងល្អអាខួរក្បាលយើងហ្នឹងវាមានការផ្ដោតខ្ពស់អញ្ចឹងគុណភាពនៃការរៀនរបស់យើងគឺល្អជាងដែលយើងសុខភាពមិនល្អអញ្ចឹងអ្វីដែលបងចង់លើកទឹកចិត្តជាពិសេសទៅដល់ឪពុកម្ដាយតែម្ដងក្នុងពេលកូនកំពុងរៀនបាក់ឌុបត្រូវដឹងថាការរក្សាសុខភាពកូនទាំងផ្លូវចិត្តផ្លូវកាយគឺសំខាន់ហើយឥឡូវក្មេងៗតិច stress តិច boring ហ្នឹងមែនទេស្មីមានដែរឃើញចាតិច boring តិច stress ហាកាលពីសម័យបងវិញអាពាក្យ stress ហ្នឹង boring អត់មានពាក្យថាថ្ងៃនេះបានអាហារអីញ៉ាំណាអញ្ចឹងវាខុសគ្នាឃើញអត់ environment ខុសគ្នាអញ្ចឹងសូមលើកទឹកចិត្តឪពុកម្ដាយរួមទាំងក្មួយបងប្អូនតែកំពុងតែត្រៀមប្រឡងហ្នឹងក៏សូមយកចិត្តទុកដាក់នឹងការរៀនសូត្រនេះគឺជាអ្វីដែលបងចង់ចែករំលែកនិងលើកទឹកចិត្តពួកគាត់តែយើងធ្វើម៉េចដឹងថាយើងចូលចិត្តរៀនអីត្រូវអត់បងជឿថាយើងមនុស្សម្នាក់សិតស្គាល់ខ្លួនឯងហើយ at least ក៏ដឹងថាខ្លួនឯងប្រកែលើអីដែរមែនអត់ចឹងមុខវិជ្ជាដែលយើងរៀនឧបមាថានៅសាលារៀន10មុខយើងប្រកាសជាដឹងហើយយើងប្រកែអីហើយតាមរយៈអីលទ្ធផលនៃការប្រឡងមែនទេយើងដឹងហើយចូលចិត្តលទ្ធផលនៃការប្រឡងរបស់យើងមនុស្សយើងតែតែគិតថាខ្ញុំចង់រៀនអ្វីដែលខ្ញុំចូលចិត្តគេមានទស្សនៈថាធ្វើអ្វីដែលចូលចិត្តនឹងធ្វើបានល្អមែនអត់ប៉ុន្តែត្រឡប់មកវិញឥឡូវបងនិយាយតែពីរឿងពេទ្យហ្នឹងចាស់មែនទេរឿងនិយាយពីថាខ្ញុំចង់រៀនពេទ្យអញ្ចឹងយើងមកមើលខ្លួនឯងវិញការប្រឡងពេទ្យត្រូវការប្រកែកណិតការទិញមេរៀនហ្នឹងឯងអញ្ចឹងយើងមកមើលខ្លួនឯងថាតើយើងប្រកែកណិតអត់ហើយយើងប្រកែទិញមេរៀនអត់ហើយយើងចូលចិត្តនៅក្នុងបរិយាកាសនៃមន្ទីរពេទ្យអត់ចឹងការដែលយើងចូលចិត្តរៀននិងការយើងអាចធ្វើបានហ្នឹងវាជារឿងពីរខុសគ្នាហ្មងកន្លែងហ្នឹងណាបាទអញ្ចឹងត្រឡប់មករឿងថាតើខ្ញុំធ្វើម៉េចបានដឹងខ្ញុំចូលចិត្តរៀនអីអញ្ចឹងសួរខ្លួនឯងយើងប្រកែអីហើយអ្វីដែលយើងប្រកែយើងចង់រៀនហ្នឹងយើងអាចធ្វើបានអត់បើសិនជាអូនចូលចិត្តរៀនពេទ្យអូនប្រកែម៉ាត់ប្រកែចូលចិត្តនៅក្នុងការហៅបរិយាកម្មទីពេទ្យអូនរៀនចាស់អញ្ចឹងយើងស្វែងយល់ខ្លួនឯងបានហើយទី2ស្វែងយល់ខ្លួនឯងទៀតថាអ្វីដែលចង់រៀនហ្នឹងយើងធ្វើបានអត់ទៀតដូចបងលើកឡើងមិនអញ្ចឹងចង់រៀនពេទ្យតែអត់ប្រកែកណិតផងហ្នឹងអញ្ចឹងតែយើងទៅរៀនតាន់គេអត់នៅពេលដែលយើងទៅរៀនទៅប្រឡងជាប់រៀនអត់តាន់គេអត់បានទៅមុខអត់រួចទេមែនអត់អញ្ចឹងវាខ្លាចទៅជាកាក់បាក់ទឹកចិត្តអញ្ចឹងយើងត្រូវមើលកន្លែងហ្នឹងវិញណាបងប្អូនមើលទៅថាអ្វីដែលយើងចូលចិត្តយើងប្រកែយើងទៅចាស់តែមើលម្ដងទៀតយើងចង់យើងចូលចិត្តតែបើយើងអត់ប្រកែសូមពិចារណាមាន option B ជំរើសទី2ថាតើមានមុខវិជ្ជាអីផ្សេងទៀតតែយើងចូលចិត្តដែរតែមិនចូលចិត្តខ្លាំងទេតែយើងអាចធ្វើបានហើយវាអាចជាអាជីពនៅថ្ងៃអនាគតរបស់យើងដែរអញ្ចឹងសម្រាប់បងវិញលើកទឹកចិត្តឲ្យមើលឲ្យបានគ្រប់ជម្រើសទី1ចូលចិត្តខ្លាំងទី2ចូលចិត្តល្មមទី3អត់ចូលចិត្តសោះប៉ុន្តែអត់ចូលចិត្តសោះពេលខ្លះយើងធ្វើបានល្អទៅវិញព្រោះអីយើងប្រកែកន្លែងហ្នឹងវិញគាត់ថាបើសិនជាការលើកទឹកចិត្ត
ទី1ជ្រើសរើសចូលចិត្តខ្លាំងសិនចាំយកមកជំរើសទី2ទី3បន្តទៀតជាចុងក្រោយបងចង់ឲ្យក្មេងៗទាំងអស់មុននឹងជ្រើសរើសមុខវិជ្ជាដែលរៀនសូមមើលភាពខ្លាំងរបស់ខ្លួនសិន បើសិនជាយើងប្រឡងធ្លាក់យើងបាក់ទឹកចិត្តតែយើងគួរធ្វើមិនទេ បងធ្លាប់លើកនៅក្នុង content លើកណាទេអ្នកដែលបងស្គាល់គាត់ចង់រៀនពេទ្យនឹងតែម្ដងហើយគាត់ប្រឹងខ្លាំងមែនតើចុងក្រោយគាត់ធ្លាក់បាក់ទឹកចិត្តឈប់ទៅរៀនកន្លែងហ្នឹងបងក៏មានរឿងដែលអាចចែករំលែកបានដោយសារបងមានក្មួយ2នាក់កាលពីឆ្នាំ2014ពួកគាត់បានប្រឡងធ្លាក់បាក់ឌុបទាំង2នាក់ហ្មងមានក្មួយម្នាក់ប្រឡងហើយគាត់ក៏មកធ្វើការ part time នៅភ្នំពេញដើម្បីត្រៀមប្រឡងចូលមហាវិទ្យាល័យប៉ុន្តែពេលហ្នឹងធ្លាក់បងក៏ឲ្យគាត់ត្រឡប់ទៅរៀនបាក់ឌុបឡើងវិញដោយសារគាត់ឪពុកម្ដាយគាត់និងគាត់ដូចថាជឿជាក់លើបងអញ្ចឹងពេលបងឲ្យគាត់ត្រឡប់ទៅផ្ទះវិញគាត់ត្រឡប់គាត់ឈប់ធ្វើការគាត់ទៅរៀនឡើងវិញហើយគាត់ប្រឹងគាត់យកការធ្លាក់របស់គាត់ជាបទពិសោធន៍បាទអញ្ចឹងគាត់ប្រឹងអ្វីដែលគាត់ខ្វះខាតគាត់ប្រឹងគាត់ក៏ប្រឡងជាប់មានក្មួយម្នាក់ទៀតធ្លាក់ឆ្នាំ2014នឹងដូចគ្នាប៉ុន្តែគាត់ជ្រើសរើសបោះបង់ចោលការសិក្សាហើយពេលហ្នឹងគាត់មកភ្នំពេញពួកគាត់សិតជាអ្នកនៅខេត្តទាំងអស់ណាគាត់ជ្រើសរើសមកនៅភ្នំពេញហើយគាត់បានប្រាប់ម៉ាក់ប៉ាគាត់ថាគាត់ឈប់ទៅរៀនហើយគាត់ចង់ទៅធ្វើការអីរៀនផ្នែកសាឡនផាត់មុខផាត់អីអញ្ចឹងណានៅទីនេះបងមិននិយាយថាការងារហ្នឹងជាការងារគ្មានតម្លៃទេអាជីពអីក៏មានតម្លៃក៏អាចចិញ្ចឹមជីវិតយើងបានដែរប៉ុន្តែនៅពេលដែលយើងមានឱកាសរៀនណាយើងគួរតែបន្តការរៀនរបស់យើងសិនអញ្ចឹងឥឡូវសម្រាប់គាត់វិញបងក៏ឲ្យគាត់មកនិយាយគ្នាបងក៏ណែនាំគាត់ហើយក៏ទេទៅឪពុកម្ដាយគាត់ព្រោះឪពុកម្ដាយភាគច្រើនគាត់តាមចិត្តកូនឬក៏ពេលខ្លះយើងថាកូនសម័យឥឡូវមិនសូវស្ដាប់ឪពុកម្ដាយយើងនិយាយភាសាខ្លីទៅវិញចាស់បាទចាសម័យឥឡូវក្មេងអត់សូវស្ដាប់ឪពុកម្ដាយទេអញ្ចឹងក្នុងនាមជាមីងបងប្រើប្រាស់បទពិសោធន៍របស់បងទៅណែនាំគាត់វិញអញ្ចឹងគាត់ស្ដាប់បងគាត់ក៏បានត្រឡប់ទៅរៀនវិញចាហើយគាត់ក៏ប្រឡងជាប់បាក់ឌុបតែពីអ្នកដែលធ្លាក់ហ្នឹងក៏បានចូលរៀនមហាវិទ្យាល័យបញ្ញាបត្រ Finance and Banking ដូចគ្នាហើយមកដល់បច្ចុប្បន្ននេះគាត់មានអាជីពការងារមួយដ៏ល្អប្រាក់ខែគាត់សមរម្យគាត់អាចចិញ្ចឹមខ្លួនឯងចិញ្ចឹមពុកដែរចិញ្ចឹមគ្រួសារគាត់បានបើសិនជាកូនបាក់ទឹកចិត្តទី1កូនក្មួយដែលជាបុគ្គលខ្លួនឯងត្រូវតាំងចិត្តឲ្យក្លាហានយកការធ្លាក់ជាបទពិសោធន៍ដើម្បីពង្រឹងខ្លួនធ្វើឲ្យប្រឡងជាប់នៅឆ្នាំក្រោយទី2ជាឪពុកម្ដាយយើងដឹងហើយថាយើងត្រូវស្ដាប់កូនខ្លះមិនខុសទេយើងត្រូវស្ដាប់កូនប៉ុន្តែបងនៅតែលើកឡើងថាកូននិងម្ដាយឪពុកត្រូវតែជជែកគ្នានិងប្រើបទពិសោធន៍ដើម្បីជួយគ្នាទៅវិញទៅមកអញ្ចឹងក្នុងនាមជាឪពុកម្ដាយត្រូវលើកទឹកចិត្តកូនឲ្យមើលឲ្យបានវែងឆ្ងាយជាងកូនក្នុងឪពុកម្ដាយដែលមិនមានលទ្ធភាពរកអ្នកដែលយើងគិតថាមានឥទ្ធិពលក្នុងគ្រួសារអាចជួយចែកជាមួយកូនបានអញ្ចឹងក៏អាចជួយកូនយើងបានដែរអញ្ចឹងក្នុងពេលដែលកូនកំពុងបាក់ទឹកចិត្តឪពុកម្ដាយញាតិមិត្តជំនាញខ្លួនត្រូវជួយស្រកជួយលើកទឹកចិត្តពួកគាត់ហើយបើអ្នកបងចង់លើកទឹកចិត្តមែនតើគឺមិត្តភ័ក្តិនឹងតែម្ដងណាអូនដឹងហីថាក្មេងៗនៅរៀនវិទ្យាល័យអ្នកដែលមានឥទ្ធិពលលើគាត់មិនមែនឪពុកម្ដាយញាតិមិត្តទេគឺជាមិត្តភ័ក្តិរបស់គាត់ត្រូវទេអូនបាទហើយអ្វីដែលសំខាន់ពេលដែលមិត្តភ័ក្តិគាត់ជាប់គាត់ធ្លាក់ហ្នឹងគឺបាក់ទឹកចិត្តខ្លាំងមែនតើអញ្ចឹងបើសិនជាមិត្តភ័ក្តិដែលជាមិត្តភ័ក្តិល្អគួរតែមកជួយលើកទឹកចិត្តមិត្តភ័ក្តិដែលគាត់ធ្លាក់នេះដើម្បីឲ្យគាត់អាចងើបឡើងឈរឡើងនិងចាប់ផ្ដើមបន្តការសិក្សារបស់គាត់បន្តទៀតជាចំណុចខ្លាំងមែនតើចំណុចគេហៅcall point ចំណុចពិសេសចំណុចដែលត្រូវតែមើលឲ្យបានឲ្យល្អិតអន់អត់អាចរំលងបានទេព្រោះអនាគតគាត់នៅកន្លែងហ្នឹងហើយអត់មានបាក់ឌុបអត់មានមហាវិទ្យាល័យទេបើសិនជាគាត់អត់ចង់ទៅរៀននៅសាលាទេតែគាត់អាចទៅធ្វើការឬក៏ទៅរៀនជំនាញបានអូអានេះការពិតទៅបើសិនជាគាត់អត់ចង់ទៅរៀនវិញទេគាត់ខ្ជិលឬក៏ថាខ្ជិលហ្នឹងវាជារឿងមួយផ្នែកជួនកាលគាត់អត់មានលទ្ធភាពដែរមែនទេអូនទាំងអ្នកធ្លាក់បាក់ឌុបទាំងអ្នកជាប់បាក់ឌុបអាចនឹងមកពីកត្តាជីវភាពក៏ជាកត្តាចម្បងដែលអាចបន្តការសិក្សាបានឬក៏មិនបានដែរចាអញ្ចឹងបងបានមើលនៅក្នុង page របស់ខាងក្រសួងការងារបណ្ដាវិជ្ជាជីវៈហ្នឹងណាឃើញថាមាន program មួយគេហៅថា TVET ចា program មួយហ្នឹងជា program របស់រដ្ឋាភិបាលយើងដែលបានផ្ដល់នៅការបណ្ដុះបណ្ដាលជាវិជ្ជាជីវៈដល់អ្នកដែលគាត់ខ្វះលទ្ធភាពឬក៏គាត់ចង់បានជំនាញគេបានផ្ដល់ឱកាសច្រើនដល់ប្រជាជនយុវជនខ្មែរមិនថាជាសិស្សទេសូម្បីតែអាយុច្រើនក៏អាចមកបានដែរឲ្យតែគាត់ចង់មានជំនាញនិងមានការងារដើម្បីរកចំណូលឲ្យចិញ្ចឹមកូនចិញ្ចឹមប្រពន្ធចិញ្ចឹមខ្លួនឯងបានអញ្ចឹងគឺគាត់អាចមករៀនបានហើយបងមានអ្នកចិត្តខាងម្នាក់គាត់បានរៀនមុខវិជ្ជាសាឡនផាត់មុខ
ផាត់មុខធ្វើសក់នៅកន្លែងនឹងដែរគាត់ថាការរៀននឹងល្អអញ្ចឹងបើសិនជាបងប្អូនកូនក្មួយឬក៏អ្នកណាដែលគាត់ចង់រៀនជំនាញហ្នឹងគាត់អាចមក search ទៅលើ TVET នឹងបាន program មួយនឹងបានរបស់ក្រសួងរបស់យើងមិនខ្វះទេអ្វីដែលរដ្ឋាភិបាលយើងរៀបចំឲ្យតើតែយើងស្វែងយល់ទៅយើងប្រឹងប្រែងទៅយើងក៏នឹងបាននៅចំណេះវិជ្ជាអស់នឹងដែរ